ព័ត៌មានអាប់ដេតជាមួយនឹងតារាសម្ដែងស្រីគឺអ្នកនាងបាទណាត់ណាផាផាផងដែរបាទអញ្ចឹងឥឡូវនេះគឺអ្នកនាងបានជួបរឿងធំមួយតែមិនភ្លេចស្នាមញញឹមទៅរកកូននោះទេបាទអញ្ចឹងពិតជាតារាស្រីដែលមានសម្រស់ស្រស់ស្អាតមែនទែនតែទុយទៅវិញគឺប្តីរបស់គាត់បានអត់ពីបត់បាទពាក់ព័ន្ធនឹងលុយកប៉ុកបាទអញ្ចឹងរឿងនេះមិនដឹងជាយ៉ាងណាទេបាទរីករាយទស្សនាកំសាន្តស្ដាប់ទាំងអស់គ្នាបាទនៅថៃរឿងរ៉ាវជីវិតរបស់តារាស្រីនាងផាត់ណាផាផាត្រូវបានមហាជនជាច្រើនកំពុងមានការចាប់រំនិងមានការអាណិតដល់នាងជាពុនពេកព្រោះតែស្វាមីរបស់នាងត្រូវបានចាប់ខ្លួនស្របពេលដែលរូបនាងត្រូវបានទទួលបាទបន្តទួបន្តទប់ដល់ធំដោយត្រូវចិញ្ចឹមកូនប្រុសតូចរួមទាំងម្ដាយនិងបងស្រីបង្កើតដែលមានជំងឺប្រចាំកាយនិងពិការទៀតផងទោះបីជាយ៉ាងណាផាត់ណាផាផានៅតែមានការតស៊ូព្យាយាមរកឧបសគ្គនិងមានភាពរឹងមាំជានិច្ចនឹងនៅតែបន្តស្នាមញញឹមចំពោះកូនប្រុសរបស់នាងបានគ្រប់ពេលវេលាបាទនេះហើយជាទឹកចិត្តម្ដាយដែលមានទៅលើកូនទោះបីជាលំបាកប៉ុណ្ណានៅតែបង្ហាញភាពកក់ក្ដៅនិងសេចក្ដីសុខឲ្យទៅកូនជានិច្ចបាទចឹងយើងទៅមើលរូបភាពទាំងអស់គ្នាតើបាទប្តីរបស់គាត់មិនតន់បាទគឺនៅក្នុងគុកបាទនៅឡើយទេបាទចឹងគាត់មិនភ្លេចជាមួយនឹងស្នាមញញឹមទៅដល់កូនប្រុសដែលគួរស្រឡាញ់នោះទេតែគាត់ពិតជាបាទរងទុក្ខជាមួយនឹងម្ដាយចាស់ទូរីជាមួយនឹងបងស្រីដែលមានជំងឺប្រចាំកាយផងដែរចឹងគាត់បាទរ៉ាប់រងបាទទាំង3ជាមួយនឹងកូនទូចដែលធ្វើឲ្យគាត់បាទពិបាកខ្លាំងមែនទែនបាទស្ត្រីខ្លះគឺគាត់មិនអាចទ្រាំបានទេតែតារាស្រីមួយនោះនេះគឺគាត់បានបាទបញ្ចេញកាយវិការនៅលើបណ្ដាញសង្គមបាទ Instagram ក៏គាត់នៅតែមានទឹកមុខញញឹមដដែលដែលចឹងពិតជាគួរកោតសរសើរចំពោះបាទតារាសម្ដែងគឺផាត់ណាផាផានេះខ្លាំងមែនទែនបាទចឹងពិតជាបាទសម្រស់ស្រស់ស្អាតហើយថែមទាំងបាទគាត់បាទមានស្នាមញញឹមទៅឲ្យកូនប្រុសជាទីស្រឡាញ់របស់គាត់ជានិច្ចបាទចឹងនេះគឺជាបាទហេតុផលសម្រាប់បាទព័ត៌មានតែគាត់គឺមិនបាទបណ្ដាយបាទយំជែកទៅលើរូបថតណាមួយនោះទេបាទអញ្ចឹងនេះគឺជាបាទព័ត៌មានបាទដើម្បីជួយលើកទឹកចិត្តបាទដល់តារាស្រីម្នាក់នេះផងដែរបាទអញ្ចឹងនេះជារូបភាពដែលបង្ហាញអំពីការបាទលេងជាមួយនឹងកូនបាទដោយគ្មានបាទឪពុកផងដែរបាទអញ្ចឹងរឿងបាទប្តីរបស់តារាសម្ដែងម្នាក់នេះគឺមិនទាន់បានមានការបកស្រាយនៅឡើយទេបាទអញ្ចឹងយើងអាចរងចាំទស្សនានៃវីដេអូថ្មីៗខ្ញុំនឹងធ្វើការបកស្រាយជូនដល់បងប្អូនដែលឆ្ងល់គ្រប់គ្នាហេតុអ្វីបានជាប្តីរបស់គាត់ជាប់ឃុំឃាំងយូរម្ល៉េះបាទអញ្ចឹងសូមបញ្ចប់រឿងនេះចូលរួម Like Share Comment ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗផងដែរ